ឯកឧត្តមរដ្ឋស្រៀងបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់សមិទ្ធផលនានាក្នុងសាលាបឋមសិក្សាកែវមនីសង្កាត់ព្រៃកំពឹងស្លាកត្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកឯកឧត្តមរដ្ឋស្រៀងបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់សមិទ្ធផលនានាក្នុងសាលាបឋមសិក្សាកែវមនីសង្កាត់ព្រៃកំពឹង នាយប្រឹក្សាថ្ងៃទី15ខែឧសភាឆ្នាំ2022ឯកឧត្តមរដ្ឋស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញរួមជាមួយក្រុមការងារក្រមអាវ៉ាន់បានចុះជួបសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូមេដាបៃតាអាណាព្យាបាលសិស្សានុសិស្សនិងប្រគល់សមិទ្ធផលនានាក្នុងសាលាបឋមសិក្សាកែវមនីសង្កាត់ព្រៃកំពឹងដែលឯកឧត្តមបានជួយឧបត្ថម្ភជួសជុលកែលម្អនិងកសាងរួចរាល់ជូនដល់លោកគ
ខ្សាច់បំពេញក្នុងទីតាំងសាលាទាំងមូលចំនួន192ឡានចាក់សាបេតុងលើទីធ្លាសាលាទាំងមូលទំហំ1188ម៉ែត្រការ៉េរៀបការរលាជុំវិញបរិវេណទីធ្លានិងដងទង់ជាតិទំហំ210ម៉ែត្រការ៉េជួសជុលកែលម្អសួនច្បារដងទង់ជាតិដាំផ្កាឡើងវិញនិងដាំដើមឈើធ្នង់បន្ថែមចំនួន35ដើមជួសជុលខ្លោងទ្វាររបងបន្ទប់ទឹកចាក់សាបបាតអាគារនិងលាបថ្នាំអាគារឡើងវិញទាំងអស់ធ្វើរោងសម្រាប់ដាក់ម៉ូតូកង់ធ្វើតារាងបាល់បោះរៀបចំសួនកំសាន្តនិងបំពាក់ឧបករណ៍ក្មេងលេងក្នុងបរិវេណសាលាកសាងប្រព័ន្ធលូរំដោះទឹកក្នុងបរិវេណសាលាទាំងមូលដោយធានាបាន 100% ឯកឧត្តមរដ្ឋស្រីងបានថ្លែងឲ្យដឹងថាមានសន្តិភាពគឺមានការអភិវឌ្ឍមានសិទ្ធិសេរីភាពនិងមានអ្វីៗទាំងអស់ក្រោមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយបញ្ញាញាណរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលសម្ដេចធ្លាប់បានយកជីវិតធ្វើដើមទុនឆ្ពោះទៅរកការរំដោះជាតិឲ្យរួចផុតពីរបបវាលពិឃាតជាពិសេសសម្ដេចបានដាក់ចេញនូវនយោបាយឈ្នះឈ្នះរំលាយបានទាំងស្រុងនៅអង្គការចាត់តាំងនយោបាយនិងយោធាខ្មែរក្រហមទើបនាំយកនូវសន្តិភាពពេញលេញជូនជាតិមាតុភូមិកម្ពុជាក៏ដូចជាប្រជាជនខ្មែរទូទាំងប្រទេសដូចសពថ្ងៃនិងបានអភិវឌ្ឍប្រទេសជាតិឲ្យមានភាពចម្រើនជាបន្តបន្ទាប់លើគ្រប់វិស័យជាក់ស្ដែងការកសាងសមិទ្ធផលក្នុងសាលាផ្ដល់ឱកាសឲ្យសិស្សានុសិស្សបានរៀនសូត្រគ្រប់កម្រិតដោយគ្មានការព្រួយបារម្ភនាថ្ងៃនេះក៏បានមកពីសន្តិភាពដែលសម្ដេចតេជោនិងអិសរាជជនថ្នាក់ដឹកនាំគ្រប់រូបប្រឹងប្រែងរកបានមកដោយលំបាកលើពីនេះដោយមានទស្សនៈវិស័យវែងឆ្ងាយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានធ្វើឲ្យកម្ពុជាឆ្លងផុតនៅគ្រោះមហន្តរាយនៃជំងឺ COVID-19 យ៉ាងឆាប់រហ័សធ្វើឲ្យការរស់នៅប្រកបរបរចិញ្ចឹមជីវិតការសិក្សាការដើរកំសាន្តនិងការប្រស័យទាក់ទងគ្នាក្នុងសង្គមត្រឡប់មកប្រក្រតីវិញឯកឧត្តមរដ្ឋស្រីងបានសម្ដែងនូវទឹកចិត្តសប្បាយរីករាយបំផុតដែលបានមកជួបសំណេះសំណាលដោយផ្ទាល់និងប្រគល់ដាក់ឲ្យប្រើប្រាស់នៅសមិទ្ធផលនានាក្នុងសាលាបឋមសិក្សាកែវមនីក្នុងថ្ងៃនេះក្នុងឱកាសនោះផងដែរឯកឧត្តមរដ្ឋស្រីងក៏បាននាំយកអាហារសម្រន់ទៅទទួលទានជាមួយសមាជិកសមាជិកាសិស្សានុសិស្សដែលចូលរួមទាំងអស់ក្រោមបរិយាកាសរីករាយប្រកបដោយមនោសញ្ចេតនាស្និទ្ធស្នាលក្រៃលែងព្រមទាំងបានឧបត្ថម្ភថវិកាសម្ភារៈសិក្សាខោអាវកីឡាជូនដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សព្រមទាំងអាណាព្យាបាលសិស្សគ្រប់គ្នារួមមានជូនថវិកាដល់លោកគ្រូអ្នកគ្រូចំនួន3សាលាក្នុងសង្កាត់ព្រៃកំពឹសស្មើនឹង111នាក់ម្នាក់ទទួលបានថវិកា 50,000 រៀលមេដាបេដាអាណាព្យាបាលសិស្សយុវជនសសយកសង្កាត់សរុបចំនួន193នាក់ម្នាក់ទទួលបានថវិកា 20,000 រៀលសិស្សបឋមសិក្សាចំនួន450នាក់ម្នាក់ទទួលបានសៀវភៅមួយក្បាលប៊ិច1ខ្មៅដៃ1និងថវិកា 5,000 រៀលកុមារាកុមារីចាប់ពីអាយុ2ឆ្នាំរហូតដល់យុវជនរៀនមហាវិទ្យាល័យដែលរស់នៅក្នុងទូទាំងសង្កាត់ព្រៃកំពឹសក៏ដូចជាសិស្សរស់នៅក្រៅមូលដ្ឋានដែលបានមករៀននៅសាលាទាំង3ក្នុងសង្កាត់ព្រៃកំពឹសសរុប 4,285 នាក់ក្នុងម្នាក់ទទួលបានខោអាវកីឡាមួយកំ ple គ្រប់គ្នាOh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Grandview. សាលារៀន Grandview មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grandview មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះ
្មោះចូលរៀននៅសាលារៀនក្រមវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ។